អរគុណអរគុណការស្វាគមន៍ជាមួយគ្នាអរគុណច្រើនមែនតើអរគុណណាស់ไปต่อพาไปไปต่อมาเลยใช่ๆให้ฟังดีคะแนน
គួនប៉ុន្តែចេះអ្នកណាខ្លះលឺថាចង់ធ្វើកូនភាសាលោកព្រះសម្រាប់គុណខ្ញុំបានសូមជម្រាបជូនពរឲ្យពុកមីអបអរស្រីតាយាយបងប្អូនជុំវិញទាំងអស់ជួបតែសេចក្តីសុខសេចក្តីចម្រើនមានសេចក្តីសុខពេញមួយជីវិតចាប់ពីពេលនេះតទៅអូចា៎ចា៎អរគុណច្រើនសូមអរគុណដល់ថា